វិស័យកសិកម្មនៅក្នុងប្រទេសកម្ពុជាត្រូវគេចាត់ទុកថាមានតម្លៃបន្ថែមនិងទទួលបានផលទាបហើយធនធានធម្មជាតិក៏មានការថយចុះដើម្បីធ្វើប្រតិបត្តិការកសិកម្មឲ្យមានមុខងារបន្តទៅមុខទៀតគឺតម្រូវឲ្យមានប្រព័ន្ធនិងហេដ្ឋារចនាសម្ព័ន្ធដែលអាចឋិតថេរបានក្នុងករណីខ្លះហេដ្ឋារចនាសម្ព័ន្ធអាចមានលក្ខណៈជាក់លាក់ទៅលើកសិកម្មហើយអាចប្រើប្រាស់បានជាសាធារណៈហេដ្ឋារចនាសម្ព័ន្ធមូលនិធិអភិវឌ្ឍតាមវិស័យគឺជាមូលនិធិមាននៅក្នុងគម្រោងជំរុញទីផ្សារសម្រាប់កសិកម្មខ្នាតតូចសម្រាប់វិនិយោគលើទ្រព្យសម្បត្តិសាធារណៈក្នុងការគ្រប់គ្រងខ្សែច្រវាក់តម្លៃកសិកម្មនិងតបជោគទីផ្សារអណ្ដូងស្រោចស្រពជាទ្រព្យសាធារណៈសម្រាប់ប្រើប្រាស់ជាប្រយោជន៍រួមទាំងក្នុងនិងក្រៅចង្កោមអាជីវកម្មដើម្បីជួយបង្កើនផលិតភាពពង្រីកផលិតកម្មបន្លែឬចិញ្ចឹមសត្វព្រមទាំងដំណាំផ្សេងៗដើម្បីឈានរកការភ្ជាប់បណ្ដាញទីផ្សារឲ្យកាន់តែទូលំទូលាយសម្រាប់កសិករខ្នាតតូចកាលមុនប្រើទឹកស្រះតែពេលសម័យឥឡូវគេធ្វើស្រែទៅគេប្រើថ្នាំរួយតែយើងប្រើអត់កើតទឹកពេលនេះខ្ញុំបុកកូនដងមួយដល់ពេលនេះប្រើអត់គ្រប់គ្រាន់ទេវាមួយខែអស់60000តបភ្លើងពីគេប៉ុន្តែពេលបានដងនេះមកទៅអត់អស់លុយទេធ្រូក្នុងអែមគេតាក់តងមកទៅគេសួរថាចង់បានដងថាចង់បានពេលនេះគេរៀបដងគេឲ្យសម្រាប់ប្រើប្រាស់ស្រោចដំណាំស្រួលកាន់ទឹកបោះបោទៅពេលខែប្រាំងយើងអាចស្រោចល្ងាចបានទៀតប៉ុន្តែព្រោះវាកើនបានចូល 40% ដែលកើនជាងមុនបើស្បៃវា25ថ្ងៃអីប្រមូលបានម្សាបានប្រើជួយមកលៀនដែរកន្លែងប្រមូលផ្ដុំបន្លែជាទ្រព្យសាធារណៈសម្រាប់ប្រើប្រាស់ជាប្រយោជន៍រួមទាំងក្នុងនិងក្រៅចង្កោមអាជីវកម្មជាទីកន្លែងប្រមូលផ្ដុំចរចាប្រគត់ផ្គងបន្លែរវាងសមាជិកចង្កោមអាជីវកម្មនិងអ្នកប្រមូលទិញបន្លែឬតួអង្គទីផ្សារផ្សេងៗពីមុនមកវាបញ្ហាយើងដាំដុះបានជាងកាលវាអាទីផ្សារនឹងមានការលំបាកយើងទៅលក់ទៅឈ្មោះទម្លាក់ថ្លៃប៉ុន្តែបច្ចុប្បន្នថ្ងៃជាប្រវត្តិក៏គាត់ងាយស្រួលដែរទោះបីតែគាត់ដាំបានតិចឬក៏បានច្រើនអីក៏គាត់មានកន្លែងលក់កន្លែងអីត្រឹមត្រូវឈ្មោះងាយស្រួលនឹងគាត់មកទិញនៅកន្លែងហ្នឹងឯងបាទកន្លែងលាងសម្អាតនិងចំណាត់ថ្នាក់បន្លែជាទ្រព្យសាធារណៈសម្រាប់ប្រើប្រាស់ជាប្រយោជន៍រួមទាំងក្នុងនិងក្រៅចង្កោមអាជីវកម្មជាកន្លែងលាងសម្អាតចំណាត់ថ្នាក់វិកខ្ចប់ចរចានិងផ្គត់ផ្គង់ទីផ្សាររវាងសមាជិកចំកងអាជីវកម្មនិងអ្នកប្រម៉ូទិញឬតួអង្គទីផ្សារផ្សេងៗពីមុនមកធ្លាប់គម្រោងមុនមិនដែលបានដោយគម្រោងអែមនេះទេគម្រោងអែមគាត់ជួយនេះដូចជាកន្លែងលាងបន្លែនេះមានផលប្រយោជន៍សម្រាប់កសិករយើងមកចូលរួមលាងមានកន្លែងទុកដាក់ល្អបន្លែយើងមានសមត្ថភាពហើយយើងមានអនាម័យគ្រប់គ្រាន់សម្រាប់ដែលអ្នកទិញគេមើលមកឃើញស្អាតកាលពីមុនគេលាងទៅផ្ទះគេមកទាំងដីទេមកដល់ខ្ញុំលាងខ្លួនឯងផ្សារទៀតទៅដល់ផ្សារសិតទៅដីទៅទឹកគេណាប់មកលាងផ្សារនោះទៅលក់ទៅលៃធូធូឲ្យគេទៅលៃលងមកពេលនេះសិនទៅតែឥឡូវនេះគេយកមកលាងនេះបានទីផ្សារនឹងហើយងាយស្រួលសម្រាប់ខ្ញុំឲ្យលក់បានស្រួលទៀតតម្លៃវាកើនឡើងដល់ពេលងាយកន្លែងលាងត្រឹមត្រូវចេះនេះជួយជីវភាពដូចថ្ងៃរៀងធូរគ្រាន់ជាងមុនកន្លែងប្រមូលផ្ដុំមន់ជាទ្រព្យសាធារណៈសម្រាប់ប្រើប្រាស់ជាប្រយោជន៍រួមទាំងក្នុងនិងក្រៅចង្កោមអាជីវកម្មជាទីកន្លែងប្រមូលផ្ដុំចរចាប្រគល់ផ្គងមន់រវាងសមាជិកចង្កោមអាជីវកម្មនិងអ្នកប្រមូលទិញមន់ឬតួអង្គទីផ្សារផ្សេងៗកាលពីមុនមកគាត់នៅលក់មន់បែករៀងខ្លួនតាមក្រុមតូចតូចរោងនេះគឺជាកន្លែងមួយដែលប្រមូលផ្ដុំសម្រាប់ដាក់មន់ទីមួយផ្ដល់ជំរកសម្រាប់ឲ្យសមាជិកយកមន់មកលក់វាងាយស្រួលពេលដែលយើងជួបជុំគ្នាឬមួយក៏យើងចង់បច្ចេកត្រៃតាក់ទងគ្នាសមាជិកយើងពីគ្រោះយោបល់ពីរឿងអីយើងអាចមកប្រជុំនៅទីនេះបានកាលណាតាយើងចងក្រងមូលគ្នាអញ្ចឹងយើងលក់លទ្ធផលទៅខាងក្រៅយើងចរចាងាយចរចាជាមួយឈ្មួញបានន័យថាយើងចរចាតែម្នាក់យើងបានផលប្រយោជន៍ដល់សមាជិកយើងទាំងអស់គ្នាកន្លែងសត្វខេតមន់ជាទ្រព្យសាធារណៈសម្រាប់ប្រើជាប្រយោជន៍រួមទាំងក្នុងនិងក្រៅចង្កោមអាជីវកម្មជាកន្លែងបោចសម្អាតប្រគត់ផ្គង់និងចរចាទីផ្សាររវាងសមាជិកចង្កោមអាជីវកម្មនិងអ្នកប្រមូលទិញឬតួអង្គទីផ្សារផ្សេងៗ
កន្លែងប្រមូលផ្ដុំផលិតផលចម្រុះជាទ្រព្យសាធារណៈសម្រាប់ប្រើប្រាស់ជាប្រយោជន៍រួមទាំងក្នុងនិងក្រៅចង្កំអាជីវកម្មជាទីកន្លែងប្រមូលផ្ដុំចរចានិងផ្គត់ផ្គង់ផលិតផលចម្រុះរវាងសមាជិកចង្កំអាជីវកម្មនិងអ្នកប្រមូលទិញឬតួអង្គទីផ្សារផ្សេងៗ